អូខេជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបើកហាងលក់ទូរស័ព្ទវិញហើយបាទនេះបាទទុកចោលជាច្រើនខែបាទបងប្អូនគាត់ថាខ្ញុំបើកលក់ក៏មិនបើកលក់ជាប់ដែរបងប្អូនព្រោះអីដឹងស្រាប់ហើយការងារខ្ញុំគឺរវល់ច្រើនការងារផងរស់ស៊ីផងឆ្លៀតដើរជួយបងប្អូនអ្នកខ្លីក្រផងឥឡូវដោយសារខ្ញុំរវល់ទេដោយសារមិនបានដើរឆ្លៀតដើរជួយបងប្អូនអ្នកខ្លីក្របន្ថែមទៀតបាទតែនឹងឆ្លៀតពេលដើម្បីជាស្ពានចម្លងនៅបងប្អូនបានហ្នឹងហើយដោយសារគឺភាគច្រើនគឺខ្ញុំរវល់បងប្អូនមើលទៅបាទឥឡូវគឺមានបន្ទុកច្រើនហើយខ្ញុំរវល់ច្រើនបាទអូខេថ្ងៃនេះបើកលក់ទូរស័ព្ទវិញហើយបងប្អូនអាចមកទិញនឹងកំងបានហាងខ្ញុំបាទមានលក់ speaker ផ្សេងផ្សេងហើយនេះគឺជាពេលល្ងាចបាទគឺមានប្រជាជនយើងគាត់ជិះម៉ូតូទៅវិញទៅមកបាទដំណើរកំសាន្តខ្លះទៅក៏មកពីសាលារៀនខ្លះទៅក៏ទៅទិញម្ហូបអីតាមផ្សារឬមួយក៏ទៅទិញអីញ៉ាំចឹងទៅខ្លះទៅមកទិញនៅហាងខ្ញុំចឹងទៅបាទបាទហើយបងប្អូនប្រជាកសិករខ្លះគឺគាត់លក់ខាងលក់ក្របស្វាយចន្ទីបាទខែនេះបាទដឹកម្នាក់ទាំងបេតែម្ដងមកគឺលុយតែម្ដងបងប្អូនបាទគឺអ្នកខាងចកាគឺខែនេះគឺតលុយបានច្រើនបាទអូខេចាំមើលចង់ដឹងថាថ្ងៃនេះគឺយើងលក់បានអីមុនគេបាទបាក់ឆាក់មុនគេគឺបានអីបាទហើយប្រជាពលរដ្ឋរបស់យើងនឹងងាកឡើងគឺជិះតាមផ្លូវមានភាពអ៊ូអរមែនតើផ្លូវស្អាតបាទតែស្អាតមែនតើគាត់ថាពេលខ្លះគឺបងប្អូនក្មេងៗយើងគឺគាត់ជិះម៉ូតូលឿនបាទគឺលឿនមែនតើបាទហ្នឹងហើយអញ្ចឹងយើងត្រូវប្រុងប្រយ័ត្នផ្លូវស្អាតមែនតែគាត់ពួកគាត់ធ្វើដំណើរភាគច្រើនគឺលឿនតែម្ដងបាទអូខេបើកចាក់ដំបងគេគឺបានបុកលហុងប្រគាម10000រៀលស្នាដៃសុគន្ធស្រីការបាទហ្នឹងហើយប្រពន្ធខ្ញុំកំពុងតែរវល់បាទឥឡូវមានបងប្អូនខ្មែរអ៊ីស្លាមគាត់មកទិញបុកលហុងប្រគា10000រៀលបាទឥឡូវយើងបុកជូនពួកគាត់ទាំងអស់គ្នាបាទនេះបាទបុកលហុងប្រគាបាទ10000រៀលតែម្ដងបាទបងប្អូន2ដុល្លារកន្លះបាទបើកឆាកមុនគេបងប្អូនណាហើយអញ្ជើញទស្សនាពីការលក់ម្ហូបដូចតើតាតាលក់បានអ្វីបន្តទៀតបាទបងប្អូនដូចយ៉ាងនេះដូចជាបានលក់ស៊ុបបន្ទាប់ពីបុកល្ហុងទៅយើងបានស៊ុបបានឆាមឹកឆាអីផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងបងប្អូនអញ្ជើញទស្សនាដូចតើទៅអរគុណច្រើនyou
không là khổ quá. Nó tên thơm tụ sạp. Ừ, mới giá tình. Ừ, vừa giờ tính giá tình. Đó nó đã sắp đã xong rồi đây, tổng sơn này. Putin. Ơ, đánh bạc thế. Đây. Ơ, ơ,
là hồng bất kia thì nhiều vất vả cái bóng chà mực bơ tôm mà mượn tiền bạc than tiền đây bông bông bà chà mực bơ tôm bà mình hay bột nhiều mà mượn do ni mà xót rồi đã tắt xót bốc bốc đã ăn chả kén rồi chập chân chập pu ឆាំបកអំពិលទុំ10000រៀលបាទណាមកតាក់តាក់គប់សោះមកđồ đã bênh bênh tắc à
នោះណាចុចឲ្យម៉ាក់ណា